ហ៊ុនសាជីវកម្ម Smithson គឺបានទិញណា stock របស់ក្រុមហ៊ុន Reader Corporation អញ្ចឹងនៅពេលដែលទិញ stock គឺមានន័យថាគាត់ហាក់បីដូចជាទិញភាពជាម្ចាស់អញ្ចឹងណាដោយគាត់ដោះដូរជាមួយនឹងមានអ្នកគាត់ទិញតែប្រើលុយ18លានពេលហ្នឹង Smith គាត់បានប៉ាន់ស្មានថាក្រុមហ៊ុន Reader Corporation ហ្នឹងអញ្ចឹងមានអ្នក Smithson គាត់ទិញទិញ stock របស់ Reader Corporation ណាអញ្ចឹង Reader អ្នកលក់អញ្ចឹង Smith គាត់បានប៉ាន់ស្មានថាបំណុលរយៈពេលវែងរបស់ Reader ហ្នឹងមានតម្លៃទីផ្សារជាក់ស្ដែងគឺ12លានណានៅក្នុងពេលដែលគាត់ទិញហ្នឹងហើយតម្លៃនៃទ្រព្យសកម្មមានទ្រព្យសកម្មដែលយើងអាចកំណត់បានណារបស់ Reader ហ្នឹងក្រុមហ៊ុន Reader ហ្នឹងគឺមាន25លានដុល្លារ25លានដុល្លារហ្នឹងមានដូចជា account receivable គឺប្រភេទ receivable ណាអាចជា account receivable ណា note receivable អីគឺមាន5លានសន្និធិគឺមានរហូតដល់7លានដុល្លារតកតងទៅនឹង PPE គឺមាន9លានដុល្លារហើយនឹងប៉ាតង់ណាគឺប៉ាតង់គឺមាន4លានដុល្លារអញ្ចឹងគេឲ្យយើងកំណត់តើ Goodwill របស់ក្រុមហ៊ុន Reader ហ្នឹងប្រហែលនៅពេលដែល Smithson គាត់សម្រេចចិត្តទិញឬក៏ទិញក្រុមហ៊ុនហ្នឹងអញ្ចឹងក៏ទិញ stock ណាទិញម្ចាស់ភាពជាម្ចាស់របស់ក្រុមហ៊ុន Reader ហ្នឹងអញ្ចឹងតើ Goodwill មានតម្លៃប្រហែលណាអញ្ចឹងយើងដឹងហើយថាការគណនាតម្លៃដើមនៃ Goodwill គឺយើងត្រូវយកណាគឺយើងត្រូវយកគេគឺយើងត្រូវយកតម្លៃដើមដែលគេបានដោះដូរឬក៏គេទិញហ្នឹងណាគឺ18លាននេះណាមកដកជាមួយនឹងតម្លៃនៃទ្រព្យសកម្មសុទ្ធដែលទ្រព្យសកម្មសុទ្ធហ្នឹងគឺយើងត្រូវយកទ្រព្យសកម្មដកជាមួយនឹងបំណុលដែលគាត់មានអញ្ចឹងយើងដឹងហើយទ្រព្យសកម្មនៅក្នុងលំហាត់គេបញ្ជាក់មកគឺមានប្រហែល25លានដែលក្នុងនោះមាន receivable 5 inventory 7 PPE 9ហើយនឹងប៉ាតង់4ណាអញ្ចឹងយើងបូកគ្នាមកនេះ12នេះនឹង9 21បូក4 25ណាអញ្ចឹង25លានសរុបអញ្ចឹងទ្រព្យសកម្ម25លានប៉ុន្តែនៅក្នុងនោះយើងឃើញថាក្រុមហ៊ុន Reader ហ្នឹងគាត់ជាពាក់បំណុលគេបើគិតនៅក្នុងពេលដែលយើងទិញមានន័យថាក្រុមហ៊ុនSmithson គាត់ទិញគឺបំណុលរបស់គាត់ជាក់ស្ដែងគឺមាន12លានអញ្ចឹងគាត់ចំណាយលុយ18លានដើម្បីមកទិញក្រុមហ៊ុន Reader ដែលមានទ្រព្យសកម្ម25លានមានបំណុល12លានណាសរុបមកយើងឃើញថាលុយដែលគាត់ចំណាយទៅមាន25នេះអ្នកនរគ្នាណាយក25គឺ asset fix ប្រភេទ non current asset ហ្នឹងណាប្រភេទទាំង intangible tangible ដកជាមួយនឹង liability មកអញ្ចឹង25ដក12គឺឃើញ13ណាអានេះគឺ13ណាប៉ុន្តែដោយសារតែរូបមន្តគឺយើងត្រូវយកតម្លៃដែលយើងដោះដូរណាឬក៏តម្លៃដែលយើងទិញតាក់ទងទៅនឹងក្រុមហ៊ុនហ្នឹងគឺយើងយកមកដកជាមួយនឹងគេហៅថា net ណា net asset នេះ asset acquire ណាអញ្ចឹងដោយសារយើងមាននេះពាក្យ less នេះអញ្ចឹងយើងដាក់សញ្ញាវងកញ្ចក់នេះដើម្បីបញ្ជាក់ថាវាដកណាអញ្ចឹងនេះអញ្ចឹងយើងយក fair value of consideration exchange យកមកដកជាមួយនឹង fair value of net asset acquire មានន័យថាតម្លៃសុទ្ធនៃទ្រព្យសកម្មដែលយើងជាក់ស្ដែងមកទីផ្សារសុទ្ធណាគឺទ្រព្យសកម្មដកនឹងបំណុលគឺស្មើនឹង13អញ្ចឹងយើងយក18ដក13មកឃើញ5ដុល្លារសំទោសគឺ5លានណាហ្នឹងគឺຂະຫນាតលានអញ្ចឹងយើងអាចកំណត់បានថា Goodwill របស់ក្រុមហ៊ុន Reader គឺមានតម្លៃ5លានដុល្លារណាអូខេអញ្ចឹងអ្នកគ្រូបញ្ចប់វាត្រឹមហ្នឹងណាហើយយើងបន្តគ្រូ